បាទខ្ញុំសូមគោរពជម្រាបសួរពុកម៉ែបងប្អូនដែលចូលមកមើលវីដេអូខ្ញុំទាំងអស់គ្នាផងដែរនេះជាក្បាលឌីទេអូអធិស្ឋានពុកម៉ែបងប្អូនក្បាលវីដេអូទេបាទនេះកន្លែងដាក់ស្រូវហើយទៅខាងនោះវិញគឺជាកន្លែងស្រូវដែលខ្ញុំជញ្ជូនមកដាក់នៅកន្លែងមិញហើយស្រូវកលាហតាបានតែប៉ុណ្្នឹងឯងតែ6កាត់រងកន្លះទេបានចង់មាត់នេះគ្រូយអត់ហ៎អូឆ្ងាយក្រដាស់អីនោះអូឆ្ងាយយ៉ាលបាទនេះជួយមើលខ្ញុំលើកមិនមើលទាំងអស់គ្នាខ្ញុំពិបាកក្នុងការលើកខ្ញុំមិនដែលលើកស្រូវពីមុនមកទេហើយស្រូវក៏មិនមែនស្រាលដែរវាច្រើនក្រណ្ដាលវាប្រហែលជា60 50គីឡូប៉ុណ្្នឹងឯងហើយវាពិបាកក្នុងការលើកមែនទែនហើយចាំមើលពួកគ្នាថាខ្ញុំនេះត្រូវលើកយ៉ាងម៉េចហើយមានតែលើកគូតឯងចាំមើលសិនលើកគូតចាំមើលទាំងអស់គ្នាអូពីរនាក់អតូចឹងពិបាកមែនទែនអតូចឹងវាលើកអីអាកាទីបានតែជួយតុបតុបវាទូចពេកដឹងវាធ្វើអីបានតុបតុបហើយមានតែខ្ញុំឯងវិញប្រឹងញ៉ាំដៃមានដៃគេអត់ដៃតែឃើញចឹងឯងប្រាប់ធ្វើដាល់ធ្វើការងារធ្វើម៉េចហើយម៉ែក៏ចាស់តែខ្ញុំក៏ធ្វើទៅព្រោះអីមើលទៅខ្ញុំអាចធ្វើបានយោមកដល់ហើយហើយបានមកការុងហើយនៅសល់ប្រហែលជា5ការុងកន្លះទៀតហើយបាទមានអីទេនៅសល់តែ5ការុងកន្លះទៀតហើយដាក់ហើយក៏ត្រឡប់ទៅវិញទៅយកថែមទៀតរឿងហត់មិនពីដែរព្រោះវាធន់ត្រូវមូលហេតុដែលវាបានតិចនឹងដោយសារខ្ញុំនឹងជួលគេធ្វើហើយឲ្យគេបាញ់ថ្នាំស្មៅបាញ់អីទៅដោយថាវាមើលថែអត់ដុតដល់ទៅបានវាបានតិចហើយណាមួយនៅខែសៀមរាបយើងនឹងវាអត់សូវមានទឹកវារៀងនៅស្រុកសូត្រកុំយើងវារៀងទៅធ្វើឲ្យស្រូវពេលខ្លះងើបពេលខ្លះរស់អ្នកខ្លះក៏ធ្វើការទៅអ្នកខ្លះក៏គេធ្វើមិនកើបដោយសារមានទឹកអត់ទឹកអូជាបានមកក្រុងទៀតហើយមកក្រុងនេះអូពិបាកលើណាអឺគាត់ទៅខ្ញុំពីមុនខ្ញុំធ្លាប់ធ្វើការទៅវាមិនធ្ងន់អីសម្រាប់ខ្ញុំណាស់ណាទេហើយបញ្ហាគឺខ្ញុំនេះគេទប់ល្មមនេះ
អឺប្រាប់រុញស្រូវស្ដាប់លើកនេះដេសាខ្ញុំពីមុនក៏ដែរនេះខ្ញុំឃើញយកដៃគៀបគៀបនេះរុញតុបតុបហើយអូចិត្តរុញលៀតទៅលៀតលៀតថងហ្នឹងដល់ហើយបាន2ការុងដេសាផៃជា2ការុងហើយដេសាផៃជាអឺ4ក្រុងកន្លះទៀត4ក្រុងកន្លះហ្នឹងហើយហើយហើយខ្ញុំថតតែប៉ុណ្្នឹងឯងហើយនៅសោះប៉ុណ្្នឹងខ្ញុំរកគេជួយលើកវិញហត់ណា